ើមានរឿងអ្វីបានត្រីសបជំរាបរូបលន់ជាស្រីក្នុងនៃកូនខ្មែរបច្ចុប្បន្នស្នាព្រួយប្រែនឹងទៀតបានមកអាលរិញតែខ្លួនដាច់រៀងចិត្តរីមិនទៀងទៀងត្រូវយោThank you.